បាទ សូម ស្វាគមន៍ ប្រិយមិត្ត ទាំងអស់គ្នា ជា ទី មេត្រី លោក ខឹម ហ្វេណុង ជំរុញ ឲ្យ មាន អនាម័យ ផ្ទាល់ ខ្លួន ឲ្យ បាន ខ្ពស់ បំផុត ដើម្បី ទប់ ស្កាត់ ការ បង្ការ រីករាលដាល នៃ ជំងឺ Covid 19 លោក ខឹម ហ្វេណុង បាន ចូល រួម សកម្ម នៅ ក្នុង ការ ផ្សព្វផ្សាយ វិធាន ការ ទប់ ស្កាត់ និង ការ ការពារ ជំងឺ Covid 19 ដែល កំពុង តែ រាតត្បាត ពេញ ពិភព លោក នេះ លោក ខឹម ហ្វេណុង បាន សហការ ជាមួយ លោក គ្រូ អ្នក គ្រូ ដើម្បី ធ្វើ ការ ផ្សព្វផ្សាយ ជូន ដល់ សិស្សានុសិស្ស ឲ្យ ដឹង ពី របៀប នៃ ការ សម្អាត ដៃ ឲ្យ បាន ស្អាត ល្អ នៅ ក្នុង កណនី Facebook របស់ លោក បាន រៀបរាប់ ថា ការ ត្រៀម លក្ខណៈ សម្បត្តិ ទូលំ ទូលាយ ទុក ជា មុន នៅ ក្នុង ស្រុក បន្ទាយ ស្រី ដើម្បី ទប់ ស្កាត់ និង បង្ការ ការ រីករាលដាល នៃ ជំងឺ Covid 19 តាម រយៈ ការ ពង្រឹង សមត្ថភាព ផ្សព្វផ្សាយ ព័ត៌មាន ឲ្យ បាន ដល់ ប្រជា ពលរដ្ឋ គ្រប់ គ្នា ការ អប់រំ អ្នក ដែល ត្រូវ អប់រំ បន្ត និង ការ កំណត់ វិធាន ការ បឋម មួយ ចំនួន ដើម្បី ជំរុញ បាទ ព័ត៌មាន ឲ្យ បាន លឿន និង មាន ប្រសិទ្ធភាព បំផុត ទៅ កាន់ សិស្សានុសិស្ស ទាំង ជាង 10000 នាក់ នៅ ក្នុង ស្រុក បន្ទាយ ស្រី រដ្ឋ បាល ស្រុក គ្មាន ជំរឿស អ្វី ប្រសើរ ជាង ការ ប្រើប្រាស់ យន្ត ការ គ្រូ បង្រៀន ទាំង អស់ នៅ ក្នុង ស្រុក នោះ ទេ ដូច្នេះ ហើយ ទើប ខ្ញុំ បាន រៀបចំ ឲ្យ មាន កិច្ច ប្រជុំ បាទ ជា ពិសេស ជាមួយ លោក គ្រូ អ្នក គ្រូ ជិត 400 នាក់ មក ពី គ្រប់ សាលារៀន ទាំង អស់ ទូ ទាំង ស្រុក បន្ទាយ ស្រី ដើម្បី សុំ កិច្ច សហការ បាទ ជួយ ចូល រួម ផ្សព្វផ្សាយ អប់រំ បន្ត និង គ្រប់គ្រង សិស្សានុសិស្ស ទាំង អស់ ឲ្យ បាន យល់ ដឹង ត្រឹម ត្រូវ ពី ជំងឺ នេះ ស្វែង យល់ ពី របៀប ឆ្លង និង វិធី បង្ការ ការពារ ខ្លួន ដែល មាន ប្រសិទ្ធភាព ដូច ជា ការ ជំរុញ ឲ្យ មាន អនាម័យ ផ្ទាល់ ខ្លួន ឲ្យ បាន ខ្ពស់ បំផុត ក្នុង កលៈទេសៈ នេះ កិច្ច ប្រជុំ នេះ ផ្ដោត យក ចិត្ត ទុក ដាក់ លើ ការ បំផុស បាទ ការ យល់ ដឹង ត្រូវ ប្រុង ប្រៀប ត្រូវ និង ប្រហែស ពេក មិន ស្លន់ ស្លោ ពេក បាទ ក្នុង ចំណោម សិស្សានុសិស្ស ការ រៀបចំ និង ធានា ឲ្យ បាន មាន កន្លែង លាង ដៃ សម្រាប់ សិស្ស នៅ គ្រប់ សាលារៀន ទាំង អស់ ការ ជំរុញ ឲ្យ មាន ទម្លាប់ លាង ដៃ ជា ប្រចាំ និង ញឹកញាប់ វិធាន ការ ត្រួត ពិនិត្យ សុខភាព គ្រប់គ្រង និង ផ្ដល់ ព័ត៌មាន នៅ ក្នុង សាលារៀន ជាមួយ គ្នា នេះ ដែរ រដ្ឋ បាល ស្រុក ក៏ បាន កោះ ប្រជុំ បន្ទាន់ គណៈ បញ្ជា ការ ឯកភាព ស្រុក ដើម្បី ផ្សព្វផ្សាយ អប់រំ និង ចាត់ វិធាន ការ ស្រដៀង គ្នា នេះ ទៅ ដល់ ប្រជា ពលរដ្ឋ នៅ តាម ភូមិ ឃុំ នីមួយៗ ផង ដែរ គណៈ បញ្ជា ការ ឯកភាព ស្រុក ក៏ បាន ពិភាក្សា និង ប្រុងប្រៀប រៀបចំ ផែន ការ ត្រៀមទុក ក្នុង នាម ជា ស្រុក ដែល មាន ភ្ញៀវ ទេសចរ ឆ្លង កាត់ ច្រើន ដើម្បី បាទ បំរុង ដោះស្រាយ បញ្ហា បាទ ជា យថា ហេតុ ណា មួយ កាត់ ចេញ ពី ការ រីករាលដាល នៃ ជំងឺ នេះ ផង ដែរ អញ្ចឹង សម្រាប់ អត្ថបទ មួយ នេះ បាទ គឺ មាន ត្រឹម តែ ប៉ុណ្ណេះ បាទ ចុង ក្រោយ គឺ សូម អរគុណ សូម គោរពលា